ស្តីប្រិយមិត្តទាំងអស់គ្នាថ្ងៃនេះខ្ញុំមានព័ត៌មានមួយគឺ10ទីក្រុងដែលមានប្រជាជនច្រើនបំផុតនៅក្នុងឆ្នាំ2030ក្នុងនោះមានប្រទេស7ទីក្រុង7ស្ថិតនៅអាស៊ីបាទតើមានប្រទេសណាខ្លះដែលស្ថិតនៅក្នុងអាស៊ីប្រជាជនទូទាំងពិភពលោកកំពុងតែកើនឡើងយ៉ាងគំហុកក្នុងអត្រាមួយដែលគួរឲ្យព្រួយបារម្ភតាមការប៉ាន់ស្មានរបស់អ្នកជំនាញឲ្យដឹងថាគិតត្រឹមឆ្នាំ2050ចំនួនប្រជាជនទូទាំងពិភពលោកនឹងកើនឡើងជិតដល់10ពីលាននាក់ឯណោះថាក្រៅនេះជាទីក្រុងទាំង10ដែលមានប្រជាជនច្រើនបំផុតក្នុងឆ្នាំ2030ក្នុងនោះ7ទីក្រុងស្ថិតនៅអាស៊ី10ទីក្រុងមិចស៊ីកូនៅក្នុងប្រទេសមិចស៊ីកូចំនួនប្រជាជន 23.9 លាននាក់9ទីក្រុងឡាហ្គាសប្រទេសនៃស៊ីរីយ៉ាចំនួនប្រជាជន 24.2 លាននាក់ទី8ប្រទេសការូប្រទេសអេស៊ីបចំនួនប្រជាជន 24.5 លាននាក់ទី7ការ៉ាជីប្រទេសប៉ាគីស្ថានចំនួនប្រជាជន 24.8 លាននាក់ទី6ទីក្រុងកាដាដាកាប្រទេសបង់ក្លាដេសចំនួនប្រជាជន 27.4 លាននាក់ទី5ទីក្រុងប៉េកាំងប្រទេសចិនចំនួនប្រជាជន 27.7 លាននាក់ទី4ទីក្រុងមូឌូវៃប្រទេសឥណ្ឌាចំនួនប្រជាជន 27.8 លាននាក់ទី3ទីក្រុងសៀងហៃប្រទេសចិនចំនួនប្រជាជន 30.8 លាននាក់ទី2ទីក្រុងដេលីប្រទេសឥណ្ឌាចំនួនប្រជាជន 36.1 លាននាក់ទី1ទីក្រុងតូក្យូប្រទេសជប៉ុនចំនួនប្រជាជន 37.2 លាននាក់បាទសូមអរគុណសូមជម្រាបលាបាទអ្នកដែលមិនទាន់ចុច Subscribe សូមជួយចុច Subscribe មួយផងបាទសូមជម្រាបលា